បាទសូមលំអរកាយគ្រប់ជម្រាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងក៏ដូចជាបងបងទាំងអស់គ្នាដែលចូលចិត្តតាមដាននៅតម្រុយឆ្នោតយួនប្រចាំថ្ងៃបងប្អូនយើងសម្រាប់ថ្ងៃទី17នេះគឺវិលមកជួបខ្ញុំបានទៀតណាបងប្អូនយើងសម្រាប់ថ្ងៃទី16គឺយើងបានចូលមួយគ្រាប់បាទប៉ដេម៉ោង4បងប្អូន92នេះចូលបានលេខត្រេកបងប្អូនយើងបាទអញ្ចឹងគឺបាទយើងរិស័យយើងរៀងឡើងមកវិញណាបងប្អូនយើងបាទរៀងឡើងមកវិញហើយគាត់បើជាងមុននៅយើងចូលបានលេខត្រេងបងប្អូនណាហ្នឹងហើយចូលបានលេខត្រេងបាទហើយមុននឹងយើងឈានចូលមកកាន់នៅតម្រុយថ្ងៃទី17បងប្អូនយើងចូលទៅមើលនៅតម្រុយថ្ងៃទី16សិនណាបងប្អូនបាទ admin គឺឲ្យបងប្អូនយើងគឺ25បងប្អូនលេខធំខុសមួយលេខមួយលេខបងប្អូនយើងសោកស្ដាយមែនតើបាទស្ដាយដែរហ្នឹងបងប្អូនមិនស្ដាយដែរស្ដាយស្ដាយខ្លាំងបងប្អូនយើងអឺយើងមកមើលការផ្ទៀងផ្ទាត់ទាំងអស់គ្នាបាទឲ្យបានឲ្យច្បាស់ច្បាស់លាស់ណាបងប្អូនយើងបាទបងប្អូនយើងចាំតិចបាទពុកម៉ែបងប្អូនយើងទាំងអស់គ្នាអញ្ចឹង admin ក៏សូមសំណពរបាទពុកម៉ែបងប្អូនយើងម្នាក់មួយផងណាកុំភ្លេចឲ្យមេដៃ admin ម្នាក់មួយម្នាក់មួយផងណាបាទទុកជាការលើកទឹកចិត្តបងប្អូនយើងអើយបាទហើយបងប្អូនដែលមិនទាន់បាននៅចុចជានៅ channel របស់ admin ពុកម៉ែបងប្អូនយើងកុំភ្លេចចុចជាយកលីបយកហេងទាំងអស់គ្នាណាដើម្បីទទួលបាននៅតម្រុយប្រចាំថ្ងៃពុកម៉ែបងប្អូនយើងសម្រាប់នេះ83បងប្អូនយើង83 83ចេញប៉ A 19គឺចេញពហោ304 002នេះអឺ91បងប្អូនចេញ9ទៀតបាទ9មួយឆ្នាំលើហើយចេញតែ9មែនណាបងប្អូនបាទ91ប៉ B ហើយនឹង2 272ហើយប៉ C យើងគឺចេញ72លេខដែលយើងចូលនោះគឺយើងចូលបាន92បងប្អូនយើងបាទ92ត្រឡប់29គឺចូលបានលេខត្រេងបងប្អូនចឹងគឺបាទល្អបាទល្អ admin គិតថាល្អហើយបាទកុំអោយតែខុសបើខុសយើងនៅតែសយតែបើយើងបានត្រូវចេះគឺយើងបាទរបៀបថាយើងរៀងមានរិស័យមកវិញហើយបងប្អូនយើងបាទចឹងថ្ងៃទី17នេះដល់ចូលចំចំហើយថ្ងៃទី17នេះ admin ក៏បានដកស្រង់លេខបាទ200ខ្ពស់បងប្អូនយើង200ខ្ពស់យកមកចែកជូនទៅដល់បងប្អូនយើងទាំងអស់គ្នាទៀតណាបាទលេខ17នេះល្អបងប្អូនបាទ admin ថាល្អគឺល្អមែនបងប្អូនយើងចាំមើលណាហើយចាំមើលទាំងអស់គ្នាឥឡូវយើងមកមើលលទ្ធផលមក6ទាំងអស់គ្នាថ្ងៃទី16បាទ7 10កត036 784អឺ11 59 admin ឲ្យ58ចេញ59 55បាទ7កុដបងប្អូនយើងហើយ8កុដហើយលេខធំនេះខុសមួយលេខបងប្អូននេះ admin ឲ្យ584ហើយវាចេញ3បាទ384បងប្អូនយើងឃើញអត់ admin ឲ្យ584បងប្អូននេះឃើញទេហើយវាចេញ384បាទគឺស្ដាយមែនតើហើយចេញ784ទៀតណាបងប្អូនយើងដែលឡើងចុះក្បាលគឺចូលតែម្ដងលេខធំនេះលេខធំបងប្អូនចូលចិត្តលេខលេខធំ admin ដល់ចូលហើយបាទយកទៅឆ្នៃទៅដាក់ស្ករដាក់ប៊ីចេងតិចទៅបាទមានរសជាតិឈ្ងុយឆ្ងាញ់ហើយបងប្អូនហ្នឹងហើយតោះឥឡូវនេះយើងឈានចូលមកកាន់នៅតម្រុយបាទថ្ងៃទី17ទាំងអស់គ្នាអញ្ចឹង admin ក៏សូមបាទដូរថ្ងៃសិនណាបងប្អូនយើងបាទសូមដូរថ្ងៃបាទសូមដាក់ថ្ងៃទី17យើងចូលមកកាន់នៅតម្រុយថ្ងៃថ្មីទាំងអស់គ្នាសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាណាកុំភ្លេចកត់ទុកទៅតម្រុយ admin គឺអត់មានការបង់ប្រាក់បង់សេវានោះទេបងប្អូនបាទបើសិនជាមានការបើសិនជាមានអ្នកណាបាទក៏ដូចជាជនខិលខូចបងប្អូនបាទយកលេខ admin យកទៅលក់បង់ប្រាក់បង់អីឲ្យបងប្អូនយើងដែលគាត់មិនបានដឹងនោះគឺបាទជួយប្រាប់តតគ្នាផងបងប្អូនយើងបាទគឺជាជនខិលខូចគឺហៅថាចោលបងប្អូនគឺជាចោលទេគឺជាចោលទេបាទសម្រាប់ពីលេខថ្ងៃទី17នេះបាទបងប្អូនយើងទាំងអស់គ្នាពីលេខរបស់យើងគឺហុងស៊ុយខ្ពស់បាទ200ខ្ពស់បងប្អូនហុងស៊ុយខ្ពស់ហ្នឹងគឺ200ខ្ពស់អឺពីលេខនោះគឺមានអឺ21បងប្អូនយើង21បាទ21ហើយនឹង75 62មួយក្របទៀតគឺ65បងប្អូនយើងណា62 65បាទពុកម៉ែបងប្អូនយើង ឃើញអត់ស្រឡាញ់ហ៎បងប្អូនយើងលេខនេះលេខនេះ admin គាត់ដកស្រង់មកឃើញស្រឡាញ់តែម្ដងបងប្អូនយើងស្រឡាញ់ហ្មងលេខលេខនេះល្អទាំង4គ្រាប់បងប្អូនយើងបាទ4គ្រាប់អត់មានលេខណាអត់ល្អទេភាគរយល្អណាស់សម្រាប់ម៉ោង4ម៉ោង6ហើយបើសិនជាអត់ចេញម៉ោង4បងប្អូនយើងកុំភ្លេចតាមដល់ម៉ោង6ណាភាគច្រើនលេខយើងគឺម៉ោង4អត់ចូលគឺវាចូលម៉ោង6បាទហើយឥឡូវនេះយើងមកអត់មើលនៅលេខធំយើងទាំងអស់គ្នាបាទគឺមាន841បងប្អូនអឺសម្រាប់លេខធំ841នេះអត់សូវល្អទេបងប្អូនបាទយើងបើសិនជាយកទៅចាក់ចាក់តែម៉ោង4ទៅបានហើយណាយកទៅចាក់តែម៉ោង4ទៅគឺបានហើយបងប្អូនយើងតែ650កុដនេះយើងអាចយកទៅលេខ2ម៉ោងបានលេខល្អណាលេខធំនេះមួយគ្រាប់នេះល្អជាងគេ650កុដបងប្អូនយើងណា admin ដែរមើលបងប្អូនយើងទាំងអស់គ្នាឃើញទេបាទ8ខ្សែកុដនេះបាទលេងតែម៉ោង4ទៅបានហើយម៉ោង4អត់ចេញឈប់ណាបងប្អូនយើងមិនបាច់តាមដល់ម៉ោង6ទេបងប្អូនបាទសូមចិត្តបងប្អូននេះស្ដាប់ admin ឲ្យចប់ណាបងប្អូនស្ដាប់ឲ្យចប់ទៅបងប្អូននឹងទទួលបានតម្រុយល្អហើយបងប្អូនណាអឺសម្រាប់ខ្ទង់អូបងប្អូនយើងខ្ទង់អូ admin ឲ្យតែមួយខ្ទង់ឯងបងប្អូនយើងចូលចិត្តអូខ្ទង់អូយកតម្រុយ admin យកទៅអូទៅត្រូវអូហុកបងប្អូនយើងយើងអូម៉ោង4ណាម៉ោង4ម៉ោង6 A B C D ពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ខ្ទង់អូបាទខ្ទង់អូនេះបងប្អូនយើងតាមមួយខ្ទង់ហ្នឹងណាបាទតាមមួយខ្ទង់ហ្នឹងទេអញ្ចឹងសម្រាប់តម្រុយរបស់យើងគឺបានរៀបចំរួចរាល់ហើយសាបងប្អូនយើងដែលបានទស្សនាហើយសង្ឃឹមថាពេញចិត្តទាំងអស់គ្នាហើយបងប្អូនយើងបាទកុំភ្លេចឲ្យមេដៃ admin ម្នាក់មួយម្នាក់មួយផងណាបងប្អូនយើងទាំងអស់គ្នាហើយបងប្អូនដែលមិនទាន់បានចុចជាវបាទកុំភ្លេចចុចជាវដើម្បីតាមដានជាមួយនឹង admin ទាំងអស់គ្នានៅតម្រុយបាទប្រចាំថ្ងៃអញ្ចឹងមានតែប៉ុណ្្នឹងទេក៏សូមលើកម្រាមដៃ10បាទគ្រប់ជម្រាបលាពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទសុខសប្បាយត្រជាក់ត្រជុំមានសុភមង្គលនៅក្នុងក្រុមគ្រួសារបាទអរគុណច្រើនបាទបងប្អូនជម្រាបលាបាយបាយ។